មួយទៀតគឺអរុសវិតមានសត្វជាអារម្មណ៍ប៉ុណ្ណោះមានសត្វជាអារម្មណ៍គឺចង់និយាយថាមនុស្សដែលយើងជេរហ្នឹងជាទូទៅគឺយើងជេរចំពោះបុគ្គលនឹងឯងហើយយើងស្អប់ទូទៅដូចមិនសូវជេរខឹងឡានខឹងម៉ូតូខឹងអីហ្នឹងនៅមិនដែលជេរទៅទឹកជាមួយវាទេតែខ្លះដែរក៏ណាក្នុងចិត្តនឹងវាខឹងវាអីខ្លះតែនៅទីជេរឡានជេរម៉ូតូក៏ដូចមិនសូវដែរមានញោមជេរឡានជេរម៉ូតូពេលខ្លះឃើញអ្នកបើកឡានអីក៏អត់មានស្ដាប់ធ្នាប់អញ្ចឹងទៅពេលជេរមិនជេរឡានណាជេរចាស់ឡាននោះចាស់ប្រកបយើងចាស់ឡានទៅវិញយើងអត់នឹងតែវាចតចោលមុខផ្ទះអីចឹងក៏នឹកឃើញមានតែខឹងឡានឬខឹងចាស់នឹកចតនៅទៅវិញយ៉ាងប្រົບទៅលើមនុស្សវិញពួកឡានអាចដឹងខ្យល់អីទេតែប្រាជេរនៅឃើញឡាននឹងមានតែមនុស្សបញ្ហាពីស្រួលពីស្អប់ឡានអាចដឹងខ្យល់មួយទៀតសំហបលាបៈមានសត្វជារំខ្លះសត្វជារំក្នុងទីនេះគឺលោកពោលថាដោយអំណាចនៃរូបដែលមានការដែលបានឃើញហើយសម្លេងដែលបានឮហើយក្លិនរូបផលិតពៈដែលបានជ្រាបហើយធម្មារម្មណ៍ដែលបានដឹងហើយអញ្ចឹងដែរនៅលើសត្វហ្នឹងគឺសំដៅទៅរករូបរបស់មនុស្សសត្វដែលខ្លួនបានឃើញហើយក៏និយាយទៅថាឃើញបុគ្គលនឹងយ៉ាងណាយ៉ាងណាក៏ឧទាហរណ៍ថាជីកឡានតាមផ្លូវឃើញមនុស្សឈ្លោះគ្នាអញ្ចឹងទៅគេយកមកនិយាយរៀបរាប់រឿងអបិយោជន៍នឹងអញ្ចឹងទៅនឹងជាការធុំក្លិនទៅផ្សារទៅអីធុំក្លិនក៏អូបទឹកអប់ទឹកអីអញ្ចឹងទៅគេក៏យកមកនិយាយអញ្ចឹងទៅអញ្ចឹងវាអាចប្រកបយកសត្វក្លិនទឹកអប់ឬក្លិនមនុស្សវាអញ្ចឹងទៅណារសជាតិតាមតែតាមសំគាល់ទៅនៃធម្មនិរមហ្នឹងការដឹងការគិតទៅលើសត្វហ្នឹងហើយសង្ខារក៏យើងប្រកបទៅលើឃើញអីឃើញតម្រៃឃើញសេះឃើញអស់មែននេះឃើញម៉ូតូឃើញឡានអីនេះក៏យកមកនិយាយតាមគ្នាទៅពេលខ្លះក៏ប្រកបយករឿងហ្នឹងយកមកនិយាយគ្រឿងអលង្ការអីចឹងទៅនំស្រីស្រីចែកគ្នាទៅរឿង make up សាយនេះបោះនេះបោះនោះស្អាតស្អាតអីចឹងទៅតទៀតអភិជាមានសត្វនិងសង្ខារគឺសម្លឹងលំពេចង់បានបោះអ្នកតីហ្នឹងហើយមានទាំងមានវិញ្ញាណនិងអត្តញ្ញាណណាប្រកបជាអារម្មណ៍ហ្នឹងទាំងចង់បានប្រពន្ធគេប្តីគេដូចយើងបានលើអញ្ចឹងអ្នកខ្លះទៅខ្លាញ់ខកអីចឹងទៅសារាយាអីចឹងទៅហើយអ្នកខ្លះក៏ចង់បានភារកិច្ចដែលប្រពន្ធគេចឹងទៅខ្លះអត់ទេគឺអត់មានចង់បានអ្នកទាំងអស់ហ្នឹងទេតែសម្លឹងលំពេចង់បានទ្រព្យគេចឹងទៅទ្រព្យនឹងក្រៅហ្នឹងហើយព្យាបាទៈគឺមានសត្វមកជាអារម្មណ៍គឺគុំគួនតែជាមួយនឹងមនុស្សសត្វហ្នឹងឯងហើយនឆាតតិនឹងមានសង្ខារដោយណាក់នៃការប្រព្រឹត្តទៅក្នុងភូមិ3គឺកាមភូមិរូបភូមិនិងអរូបភូមិហើយសង្ខារហ្នឹងសំដៅលើភពជាតិកំណើតហើយគិតខុសហ្នឹងណាគិតខុសហ្នឹងគឺមានសង្ខារហ្នឹងគឺប្ររពទៅលើតែលោកលើកន្លែងនេះគិតខុសហ្នឹង
គឺគិតខុសនៅក្នុងភូមិ3យល់ខុសនៅក្នុងភូមិ3ក្នុងការភូមិរូបភូមិនិងអរូបភូមិហ្នឹងហើយមួយទៀតគឺដោយវេទនាយើងចាប់5ហ្នឹងអញនិយាយចាប់ប្រហែលហ្នឹងដំណងទៅចាំឲ្យញឹកញាប់សួរអាចលើសម៉ោងចាំតាមក្រោយទៅដើម្បីចាប់ចាំមកសប្តាហ៍ក្រោយអញចូលហេតុការណ៍ចាប់មកដោយវេទនាណាថាវេទនាតោណាដោយការសោយអារម្មណ៍អាបាណាតិបាតគឺជាទុក្ខវេទនាអញ្ចឹងពេលដែលសម្រាប់គេហ្នឹងពេលដែលសម្រាប់អ្នកដទៃហ្នឹងចិត្តហ្នឹងឯងជាទុក្ខអត់មានសុខទេគឺព្រោះវាកើតជាមួយនឹងតោសមូលិចិត្តសម្រាប់សត្វអត់មានលោភៈទេមានតែតោសៈនិងមោហៈប៉ុន្តែតួដាច់ញ៉ាតួដាច់ជាងសម្ដៅលើតួដាច់នៅបាណានិបាតគឺតោសៈមិនមែនមោហៈដែលធ្វើទេតែនឹងមោហៈមកសំប្រយុទ្ធជាមួយប៉ុន្តែតួដាច់គឺតួតោសៈនឹងឯខំចំពោះសត្វក្នុងពេលហ្នឹងគឺការຕົកទេមិនមែនសុបាយទេឃើញអ្នកចាប់ត្រីអ្នកសម្លាប់អីពួកអីសុបាយសុបាយហ្នឹងគឺវាមិនមែនជាលោភៈទេគាត់ថាពេលសម្លាប់ពីតោសៈពេលចិត្តគិតរីករាយរីកអរជាមួយអំពើបាបហ្នឹងអាចជាលោភៈអ៊ីចឹងប៉ុន្តែតួលោភៈគឺតួស្រឡាញ់វាក្នុងពេលហ្នឹងមានស្រឡាញ់ដែរណាអត់មានទេអញ្ចឹងវាຕົកផ្លូវចិត្តនៅក្នុងអត្ថកថាហ្នឹងលើកលើកថាដើម្បីព្រះរាជាទាំងឡាយឃើញចោលហើយត្រង់ញញឹមបដាហើយត្រាស់បង្គាប់បញ្ជាបដាថាយកទៅសម្លាប់ដូច្នេះក៏ពិតពេលដែលនិយាយហ្នឹងញញឹមហើយយកសម្លាប់ចោលទៅដែលប្រើឲ្យសម្លាប់ជីវិតហ្នឹងក៏ជាចេតនាប្រកបដោយទុក្ខវេទនាដែរពីព្រោះអត់ពេញចិត្តបើយើងមើលឧទាហរណ៍ថាចាប់ចោលបានកម្រងថាចោលហ្នឹងវាលួចយូរហើយឥឡូវហ្នឹងមកចាប់ចោលហ្នឹងយកទៅប្រហារជីវិតចាប់បានហើយគឺគេដឹងថាចោលហ្នឹងវាលួចយូរហើយចាប់ដែរបានដល់ពេលហ្នឹងគេចាប់បានចាប់បានសុបាយចិត្តហើយយើងមើលញញឹមដឹងថានៅហ្នឹងលែងលួចគេទៀតហើយសុបាយចិត្តតែលោកបយលនៅក្នុងហ្នឹងថាការញញឹមត្រាស់បញ្ជាឲ្យសម្រាប់មនុស្សហ្នឹងទៅបែញញឹមក៏ដែរញញឹមគណៈដែរញញឹមសុបាយចិត្តនោះគឺក្នុងរឿងផ្សេងគណៈចិត្តវាផ្សេងគ្នាណាប៉ុន្តែគណៈចិត្តដែលសម្រាប់ហ្នឹងគឺថាมันពេញចិត្តជាមួយចៅហ្នឹងចឹងក៏ឲ្យគេប្រហារជីវិតទៅហើយបើសិនជាចៅហ្នឹងចាំចាប់ទៅឧមាថាចាប់ទៅចាំកូនមកខ្លួនឯងញាតិមកខ្លួនឯងគឺសុបាយចិត្តទេអត់សុបាយទេនឹងរកវិធីដោះលែងហ្នឹងឯងណាក្នុងកំណត់ហ្នឹងវាទៅជាស្រឡាញ់កូនអញបងអញញាតិអញវាទៅជាការដាច់ចិត្តអាណិតមួយលែងសម្លាប់ទៅកើតប៉ុន្តែអ្នកនោះមិនមែនជាញាតិមកខ្លួនឯងចឹងសុបាយចិត្តក្នុងការសម្លាប់អញ្ចឹងកន្លែងហ្នឹងមិនមែនលោកលើឧទាហរណ៍ឲ្យយើងយល់កុំឲ្យច្រឡំថាទីຕົកហ្មងព្រោះមានអ្នកខ្លះសម្លាប់ដោយសុបាយដែរហ្នឹងហ្នឹងបាយព្រោះអញ្ចឹងមែនតើយើងសិក្សាពីក្មេងពីក្មេងឯមកអាត្មាអីដើរចាប់ត្រីហ្នឹងបានអូសុបាយចិត្តបាយកាច់កវិញទៀតសុបាយហ្នឹងទៅឃ្វាលកោឃ្វាលអីហ្នឹងម៉ាយមុនហ្នឹងសិតត្រីពេញនៅស្រែហ្នឹងមិនដែលពេញមហូបអីណាទេដាក់កាត់បាយមកកញ្ចប់ចាប់ផ្លិតជែកអីទៅនៅតែដប់នៅវាលស្រែចាប់បាននឹងថប់ហ្នឹងគឺសុវ័យចិត្តទៅទៀតបានការចាប់ត្រីយកមកអាំងមកដុតហ្នឹងទៀតនិយាយថាដូចលោភៈហ្នឹងតែតាមពិតអត់ទេចិត្តតែតោសៈគឺមានស្រឡាញ់មិនពេញចិត្តវាណាអត់តែទៅរົບទៅលើចំណុចឆ្ងាញ់ហ្នឹងវាលោភៈទៅណា
ចឹងដែលយើងបែងចែកគណៈចិត្តមួយទៀតគឺអតនេទានមានវេទនា3នឹងមានសុខវេទនាទុក្ខវេទនាអតុក្កមសុខវេទនាចឹងមានពេលណាជាសុខវេទនាពេលដែលលួចគេបានសบายចិត្តសบายហ្នឹងហើយដល់ពេលគិតក្នុងចិត្តតិចគេតាមតន់តិចលេសចាប់តិចស្អីស្អីហ្នឹងចេញមកគឺលោភៈហ្នឹងឡើងមានណាពេលហ្នឹងកើតຕົកຕົកផ្លូវចិត្តណាគេចាប់បានតែពេលដែលកំពុងលួចហ្នឹងមកតែឆក់គេនៅក្នុងពេញលើទឹកសឹងតរងងាយជំការមក10យកមក10 2 10យកវាស្រែកកត់នេះនៅចិត្តរបងវត្តដែរស្រែកចោលចោលលួចចោលលួចចោលលួចទាំងយកនឹងជំការមកមួយយកក៏មែនដឹងឬឬយឹកមែនតើនៅក្នុងពេញវាស្រែកញឹកពីស្អីទៅយកហ្នឹងឯងការទៅបរៀនហ្នឹងយើងការក៏មានលើម្ដងកាលម៉ោង8 9យប់នោះលើស្រែកណែអញ្ចឹងសួរថាពេលដែលឆក់បានហ្នឹងគាត់សុបាយពេលដែលកំពុងជិះហ្នឹងអត់សុបាយទេព្រោះគេដេញតាមពីស្រែកបានគេដេញតាមពេលទៅដល់ណោះផត់គេដេញតាមបានទៅចែកលុយគ្នាបានសុបាយចិត្តអញ្ចឹងមានសុខផងមានទុក្ខផងហើយពេលខ្លះក៏ពេលខាយ៉ាងទៅលុយបានរឿយរឿយមកហើយលុយបានលុយតិចអញ្ចឹងទៅដាក់គ្រប់កោដដើរខ្លួនឯងចង់បានកាមេសុមិឆាចារៈមានវេទនា2ដោយណាក់សុខនិងឧបេខាសុខវេទនានិងឧបេខាវេទនាក្នុងនឹងលោកបច្ចៈដែលថា2ហ្នឹងលោកបច្ចៈនៅក្នុងហ្នឹងពេលដែលសម្រេចពេលដែលសម្រេចជាកាមេហ្នឹងហ្នឹងហើយគឺមានតែសុខទេពេលដែលសម្រេចចិត្តកាមេសុបិឆាចារៈហ្នឹងគឺជាសុខវេទនាមិនមែនជាឧបេខាវេទនាទេហ្នឹងហើយមុសាវាទមាន3គឺមាន3វេទនាគឺហើយកុហកដៃសុបាយចិត្តចឹងទៅជាសុខទៅកុហកខ្លះរកវិធីក្នុងការកុហកអត់សុបាយចិត្តទេអ្នកខ្លះអ្នកខ្លះឆ្លត់ទៅកុហកចឹងហើយវាសុបាយដល់បាយបោកប្រាស់គេហ្នឹងតែពេលខ្លះមានតែសុបាយណាក្នុងចិត្តហ្នឹងនៅឃើញកុហកគេហ្នឹងអត់ស្រួលនឹងផ្កាធ្លាប់ដែរហើយពេលខ្លះពេលដែលមិនតន់ចេះស្រឡាញ់សិលស្រឡាញ់អីពេលខ្លះអត់អីទេកុហកសុបាយទៀតប៉ិនពេលខ្លះធ្លាប់មាត់និយាយធ្លាប់ណាតែធ្លាប់មាត់ដឹងតែខ្លួនឯងកុហកអត់ស្រួលក្នុងខ្លួនមកហ្នឹងធ្លាប់អញ្ចឹងជិតຕົកតែពេលនិយាយហ្នឹងគឺពេលដែលនិយាយហ្នឹងគឺប្រកបដោយទុក្ខវេទនាហើយពេលដែលដឹងខ្លួនគឺអត់សុបាយចិត្តនឹងពេលនិយាយហ្នឹងទៀតគេថាអញក៏ហក់គេអញដូចមិនស្រួលដូចផ្លត់មាត់ឬក៏ក្នុងចិត្តនិយាយហ្នឹងពេលខ្លះមិនបានតាំងចិត្តក៏ហក់ប៉ុន្តែនិយាយចូលពាក្យក៏ហក់នឹកឃើញហើយក៏ក្រាស់ក្រាស់ចិត្តហ្នឹងយើងស្រឡាញ់សិលថាអ្នកអត់ស្រឡាញ់សិលទេអាហ្នឹងក៏ហក់អីក៏ក៏ហក់សុបាយចិត្តនឹងក៏ហក់ទៅទៀតអញ្ចឹងវារួមសំហើយជាងកាលទៅវាអាចទឹកតលក្នុងរឿងផ្សេងផ្សេងហ្នឹងទៅរកឧបាយក្នុងការលាក់លៀមក្នុងការបិទបាំងក្នុងរឿងអីផ្សេងក៏ជាតោសៈដែរក៏ជាទុក្ខវេទនាទៅខ្លះក៏ហក់មករឿយៗក៏ធម្មតាជាពេកខានទៅ
វេទនាវេជ្ជាមានវេទនា3ខ្លះក៏សំបាយសំបាក់ហើយសบายចិត្តគេហ្នឹងទៅគេខ្លះក៏ខឹងក្រោតមួយអ្នកដតីទៅគឺថាក៏ធម្មតាទៅខរុអាត្មាវត្តសេខកតែជាបុរៈមានវេទនាមានទុក្ខវេទនាតែម្យ៉ាងទេពួកចេញពីសេចក្តីទុក្ខផ្លូវចិត្តក្នុងការជេរគេនឹងដែលជេរគេណាបានសុខគេខឹងគេបានជេរណាហើយមួយទៀតសំខបលាបមានវេទនា3នឹងនិយាយហ្នឹងពេលខ្លះក៏សប្បាយរីករាយពេលខ្លះក៏ទុក្ខទៅពេលខ្លះក៏ពេលខាតែអភិជាមានវេទនា2គឺដោយអំណាចសុខវេទនានិងពេលខាវេទនាហ្នឹងសប្បាយនឹងការសម្លឹងទៅគិតទុកមុនគិតថាបានរបស់គេមកហ្នឹងសប្បាយចិត្តនឹងពេលខ្លះក៏ធម្មតាទៅឆារតិក៏ដូចគ្នាមាន2ដូចគ្នាណាហើយជាបានមានវេទនាមួយគឺទុក្ខវេទនាបាក់ចិត្តពេលដែលនិយាយហ្នឹងហើយមូលតោដែលមូលអាបាណាតិបាតមានមូល2គឺទោសៈនិងមោហៈជាមូលអត្តនេតិមានមូល2អាមានលោភៈមោហៈមានទោសៈមានមោហៈវាដូរគ្នាកាមេសំចារៈចារៈមានមូល2គឺលោភៈមោហៈអមុសាវេទមានមូល2គឺលោភៈមោហៈឬក៏ទោសៈនិងមោហៈជាមូលវិសនាវេទមានមូល2គឺលោភៈមោហៈឬទោសៈមោហៈជាមូលព្រោះសវេទមានមូល1គឺទោសៈមោហៈជាមូលសំខបលាតៈមានមូល2គឺលោភៈមោហៈឬទោសៈជាមូលទោសៈមោហៈជាមូលអភិជាជាបាតមានមូល1គឺមោហៈជាមូលមជ្ឈារដ្ឋមានមូល2គឺលោភៈមោហៈជាមូល។